ប្រិមិត្តរដ្ឋសិកជនដាឡៃតាក់តងតំណឹងអភិបាលខណ្ឌរិស្សីកែវបានទទួលបច្ច័យ4លានរៀលក្នុងមួយខែពីបដាជគុណគង់នៅវត្តទួលអស់លោកដើម្បីបន្តចាយជូនដល់ជនងាយរងគ្រោះលោកជាពិសេសអភិបាលខណ្ឌរិស្សីកែវនឹងជាប្រធានអនុសាខាកាកបាទក្រហមកម្ពុជាខណ្ឌនៅព្រឹកថ្ងៃទី28ខែសីហាឆ្នាំ2017នេះបានដឹកនាំមន្ត្រីក្រមអវត្តមួយចំនួនដើម្បីទទួលយកនៅតេយ្យទានមានជាបច្ច័យនិងទឹកបរិសុទ្ធចំនួន100កែសពីព្រះដៃជគុណចាត់សវណ្ណធម្មធរៈព្រះនាមចាន់សុភីបគង់នៅក្នុងវត្តចាត់តួសនវ័នហៅចាត់តួអស់លោកដែលកន្លងមកព្រះអង្គបានសន្យាជួយឧបត្ថម្ភទៅដល់អនុសាខាកាកបាទក្រហមកម្ពុជាខណ្ឌរិស្សីកែវចំនួន4លានរៀលជារៀងរាល់ខែស្ថិតនៅក្នុងសាលាខណ្ឌរិស្សីកែវដើម្បីយកមកចារិសាត្រៀមទុកចែកជូនបន្តទៅតាមគ្រួសារទីតក្រដែលងាយរងគ្រោះនៅក្នុងការកាត់បន្ថយលទ្ធភាពក្រីក្រជូនទៅកាន់ប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននៅក្នុងឱកាសប្រគល់និងទទួលបានបច្ច័យចំនួន4លានរៀលនិងទឹកបរិសុទ្ធចំនួន100កែសខាងលើនេះលោកជាពិសេសក៏បានថ្លែងថាខ្ញុំព្រះករុណាសូមជួសមុខឲ្យកាកបាទក្រហមកម្ពុជាដែលមានសម្ដេចកទេប្រមរិទ្ធបូរណីហ៊ុនសែនជាប្រធានខ្ញុំពិតជាមានមោទនភាពយ៉ាងក្រៃលែងនិងសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅចំពោះព្រះដៃជគុណសវណ្ធធម្មធរៈព្រះនាមចាន់សុភីបដែលគង់ចាំព្រះវស្សាអការត្រីមាសនៅក្នុងវត្តទួលសនវ័នដែលបានចាប់ផ្ដល់នៅចាប់វប្បធម៌ចែករំលែកមកដល់កាកបាទក្រហមកម្ពុជានៅក្នុងបំណងចូលរួមត្រូវត្រង់ជួយសង្គ្រោះជូនទៅកាន់ប្រជាពលរដ្ឋក្រីក្រនៅក្នុងមូលដ្ឋានខណ្ឌរិស្សីកែវលោកជាពិសេសក៏បានថ្លែងថាលោកនឹងបន្តពំនាំនៅបច្ច័យចំនួន4លានរៀលជារៀងរាល់ខែដែលព្រះដៃជគុណចាត់សវណ្ណធម្មធរៈព្រះនាមចាន់សុភីបានឧបត្ថម្ភជួយមកដល់អនុសាខាកាកបាទក្រហមកម្ពុជាដើម្បីចែកជួយចែករំលែកនិងជួយសង្គ្រោះទៅដល់ប្រជាប្រដ្ឋក្រីក្រដែលជួបការលំបាកជនចាស់ជរាគ្មានទីពឹងនិងអ្នកកើតជំងឺរ៉ាំរ៉ៃឬក៏មានផ្ទុកមេរោគអេដស៍ជាដើមពលគឺផ្ដល់ជូនចាត់ជនងាយរងគ្រោះនៅក្នុងការជួយកាត់បន្ថយភាពក្រីក្រជូនទៅដល់ប្រជាពលរដ្ឋដោយសំស្របទៅតាមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្ដេចកទេប្រមរិទ្ធបូរណីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាមួយគ្នានេះផងដែរព្រះដេចគុណចាត់សវណ្ណធម្មធរៈព្រះនាមចាន់សុភីបគង់នៅវត្តចាត់តួសនវ័នហៅតួអស់លោកដែលបានមានសន្យាថាសម្រាប់បច្ច័យចំនួន4លានរៀលនឹងត្រូវជួយមកជាបន្តបន្ទាប់ឲ្យអនុសាខាកាកបាទក្រហមកម្ពុជាជារៀងរាល់ខែដែលបច្ច័យទាំងនេះផងដែរគឺបានមកពីការចូលរួមឧបត្ថម្ភគាំទ្រពីពុទ្ធបរិស័ទចិត្តឆ្ងាយជាច្រើនដើម្បីឲ្យគណៈកម្មាធិការអាចារ្យវត្តបានចូលរួមសហការបរិច្ចាគនៅវត្តធរចែករំលែកមកដល់អនុសាខាកាកបាទក្រហមកម្ពុជាខណ្ឌរិស្សីកែវដែលមានលោកជាពិសេសជាអភិបាលខណ្ឌនៅក្នុងក៏បំណងដើម្បីលើកតម្កើងនៅក្នុងការអភិវឌ្ឍផ្នែកព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋយើងឲ្យកាន់តែមានភាពរីកចម្រើនរូតលាស់ទាំងវិស័យពុទ្ធចក្រនិងវិស័យអាណាចក្រក្រោមការដឹកនាំដ៏ត្រឹមត្រូវរបស់ប្រមុខរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើឲ្យប្រទេសរបស់យើងទទួលបាននូវសុខសន្តិភាពនិងការអភិវឌ្ឍឥតឈប់ឈរទៅលើគ្រប់វិស័យ